មានដីជីវរមានកាត់ជីវរមានសិលុជីវរកិច្ចការងារផ្សេងផ្សេងៗយើងជួយធ្វើគ្នាហ្នឹងចូលនៅក្នុងសកលជាអ្នកអាចណាប្រសិនបើយើងមិនជួយដាក់ប្រាំចរិយទេកិច្ចការងារដែលកើតឡើងហ្នឹងគឺការងារនោះមិនល្អទេហើយក៏ចូលនៅក្នុងអដ្ឋចរិយាផងដែរក្នុងសង្ឃៈធម៌4យ៉ាងមានអដ្ឋចរិយាប្រែថាការប្រព្រឹត្តនៅកិច្ចការងារដែលកើតឡើងហើយរបស់សព្រមចារីឬក៏ការប្រព្រឹត្តពោលនៅពាក្យដែលជាប្រយោជន៍អដ្ឋចរិយាប្រែបានពីរយ៉ាងនេះគឺប្រព្រឹត្តធ្វើនៅកិច្ចការងារដែលកើតឡើងហើយរបស់អ្នកដទៃនឹងក៏ជាអង្គដែលនាំឲ្យគេស្រឡាញ់ពេញចិត្តដែរហើយជាអ្នកពោលពាក្យនៅប្រយោជន៍ពោលប្រព្រឹត្តនៅប្រយោជន៍ដល់របស់សព្រមចារីដែរដឹកនាំឲ្យគេបានប្រយោជន៍ក៏ជាអង្គនៅក្នុងសង្ឃវត្ថុ4យ៉ាងនេះណានេះអញ្ចឹងយើងនៅជាមួយគ្នាក៏បីមានធម៌ជាអ្នកអាចជាអ្នកអដ្ឋចរិយាជាដើមណាអញ្ចឹងពលមានប្រមាណប៉ុណ្ណឹងទេណាសូមបានសេចក្តីគ្រប់គ្រប់ព្រះអង្គគ្រប់គ្នាណា។